Sự đây đã ngay riêng phía năm năm tiệt xong bác sẽ làm hát tụi bố lệch đọc cùng với hai nâng tụi bố lệch đọc cùng buôn nghe này bóng bảo nữ khi môi nè xong mới tụi mình đăng ký nhưng tụi mình là ná khởi flat mũi chân khi ở F tới 2 chân nhầm rộng lạnh làm hát tụi bố lệch đọc cùng với cứ briệp thiệp staccato chứ mà nâng legato staccato hai nâng legato chọn khía chân cái chân ai dân thôi tặng phí khả năng làm hạt tà mùi rồi mới đăng thay về khâu khía dân mấy ai khâu khía sẵn là nị đội chia việc staccato đăng legato thì tôi nâng khía vì tôi khía thì chân dân khơi làm hạt khăn lớn ở sân hoạt tế khơi thì làm second rồi hô đau lơ vì cho hai bên nú khơi vì mình third nơi cái legato chả ở lời khăn crown យើងឃើញថាមាន third មាន second ផងហើយរួចមានដូចជា second វាឡើងនៅកន្លែង legato នៅបន្ទាប់ទី2យើងឃើញមាន third ហើយរួចមាន second ហើយនឹង legato ទៅក្រោមចឹងចង់នៅពេលដែលលេងដូចជាពិសេសបទទី2នេះចង់ឲ្យ measure ទី1ទី2ខុសគ្នាស្លាស់ពី measure ទី3ទី4ហើយនេះដូចជាបើសិនជាខ្ញុំនិយាយបងទៅណាថ្ងៃនេះឬក៏ខ្ញុំថាបងទៅណាថ្ងៃនេះដូចជួគ្នាម្ល៉េះយើងចង់ឲ្យវាខុសគ្នាស្លាប់ចាចឹងសូមគាត់លេងទៅពួកលេខ8សាក់មើលហើយរួចខ្ញុំនឹងលេងឲ្យគាត់ស្ដាប់ទៅពួកលេខ8 F position 1 2 3 4ខាងក្រោមហាក់ step 1 2ចឹងខ្ញុំរក12 2ដង1 2 1ខ្ញុំផ្លេចប្រាក់ 8 note ត្រៀមគំនិតហើយលឿន1និង2និង1និង2ទេ1 2 1 2 1និង2និង1និងបន្តិចសម្រាប់គាត់ប៉ុន្តែចង់ឲ្យគាត់ហាត់រាល់ថ្ងៃរហូតដល់អាចលេងល្បឿនប៉ុណ្ណឹងល្អហាត់តែមុនដំបូងវាចង់រាប់1 2 1និង2និង1និង2និងនោះក៏បានដែរហើយចឹងប្រឹងយឺតជាងបានទំព័រលេខ19តេតងនឹង phrasing ហើយនេះដូចជា legato ដែរយើងឃើញថាវាមានផ្ទាត់កោងហើយដូចជាប្រយោគមួយដែលយើងនិយាយប្រយោគមួយទៅយើងដកដង្ហើមសម្រាប់បន្តិចភាគច្រើនយើងមិនដកដង្ហើមនៅពេលដែលយើងនិយាយពាក្យមួយដូចឧទាហរណ៍បើយើងថានេះជាសៀវភៅ piano ថ្នាក់ទី1យើងអត់ដែរធ្វើចឹងទេប៉ុន្តែអ្នកខ្លះពេលគេលេងគ្នានោះដូចជា F A C គេលើកយើងអត់ចង់មានសំឡេងចឹងយើងចង់មានសំឡេងចំនួនយើងហៅថា phrase ទៅយើងឈប់ដូចជាដកដង្ហើមហើយយើងលេងតទៀតចឹងនេះគេហៅថា phrasing លំហាត់នេះនៅពេលយើងក៏អំពី phrase ដំបូងយើងក៏ថា clearអត់គិតអញ្ចឹងបានប៉ុន្តែសំខាន់ដែលយើង rest នៅរវាង phrase ទាំងពីរអញ្ចឹងនោះលេខ19ទំព័រលេខ19យើងឃើញថាសម្រាប់ឥឡូវគេដាក់ rest បន្ទាប់ពី phrase ដើម្បីឲ្យយើងដឹងថាយើងត្រូវតែលើកហើយបើសិនជាថាលើកយើងគ្រាន់តែលើករៀបដៃនេះក៏បានប៉ុន្តែវាជួយយើងគិតថាលើកនៅពេលដែលយើងលើកប៉ុន្តែមើលកដៃរបស់ខ្ញុំមិនមែនលើកដូចនេះមិនមែនលើកដូចនេះ
mình men lớp đai tên mù tệ bật tái khinh tích ní rồi việc lợi có đai yang là bài sinh chi mình mình bộ mùi bờ cho nam và hai chiếc cái ở tân chặt thôi ní ở đây tệ tại bộ on chia mình sinh tung mà thông hái nu ạ nâng hạt được ní hai ở lớn ní nhưng sầm lớn mơ cọ đài hay em sầm mây thả miếng xài muối tôi chỉ tiên để làm khả chấm dân tự thái trong vì riêng bộ bạn chỉ được dùng miền phrase tiếng ta nên mình là lớp chấm biết được smooth tiếng về bộ rốt tiếng chạy trong nếu bạn khang là khang khám đôi khi đấy miền ấy khâu khné còn thấy cống plek B flat xong gọi lên thằng bố lại đọc vào buồn mình bắt thôi tràn về để bên tay bởi lớp trong phrase lớp chấm nhưng lớp đào ấy cảnh này còn này trời ok xong bắt hai lên thằng bố lại đọc vào buồn lầnนี้ในครูนั่งเล่น swinging ไอ้ก้อนมวยไปใบบุญไปใบเลยขันคราวรอบดอกใบมวยไปใบมวยไปใบสำหรับ eighth note ในเวลาจับรามหรือออด complete เตรียมกำหนดทัดเตยกันลื่นให้มวยเตี้ยในกลางF ได้สาวิ F complete B flat เตยหายเตยตาพิจารณากับ B flat ยังเล็งสกามสันยังเล็งคันเชนสันจง complete มือหลำหักระบยังบนยังจับรามđầm bay nâng đằng thành ở nước được bây giờ đến về nâng lọ chia chắc chân nước làm hát tăng phí tầm phô prong muối lấy prong muối rồi họ đọc prong buồn còn tại bao sinh chia bằng on khẩn thà ô lên mini ở you hay you ở bên bell hạt muối tía nước ăn nâng thôi độ này ô thì họ ngày chán dừng lên tầm phô lấy prong muối prong bay đọc phí đọc buồn hay dừng tán tay lên tầm phô tham mai từng phíบนใต้บนเซนเชียอุตหะแห่งจานยังเลงยังรำลึกเล็กกูสันฮันดอลแห่งเกียรำลึกเล็กแซะบนใต้ปีทำไมนี้ปีตั้งปวดทำไมเลงรอแต่ไงจ้ะบนใต้อันปีตั้งปวดรำลึกอาจนั่งจะหลอกเนียตั้งปวดกูมาไงบนตลอดมาตั้งปวดเล็กแซะจ้ะโปรแล้วยังจะประมินจะร้านตั้งปวดหายไปหายใจอยู่ไปอาจนึงคนจังมาบนใต้ยมดักลำหักตั้งปีตัวปวดหรือปวดมุ้ยเราหดดับปมบุญจ้ะจังเบอร์เลงรถง่ายกับบ้านเบอร์เซนเชียอัดบ้านเลงตึงอ๋อรถง่ายอัดโลคเนียง่ายคลาสเล็กสักแค่ค่ะเล็กกูจ้ะน้องสิบเพิ่มเมรีนเราบอกยังชอบร้านเนื้อตัวปวดเล็กดอกปมบุ้ยตัดนี้ดอกปมบุ้ยขนาดดอกเปิดvà hai chi tiết tiết dân cho con thua tầm môi tầm pua non môi sập ra đại xá về chập ram của bạn chiên bỏ dơ vì muốn được là dân chập ram bỏ rồi bỏ dơ tầm môi bên to rồi có tích mà lại lời pin môi tầm pua bỏ rồi bỏ dơ chân với của bạn chiên và hai chi tiết tiết dân thua tầm môi tầm pua non một ngày xong rồi bỏ thật là chạy tại xong rồi tất nhiên xong ai dân mơ tầm pua lại đọc có mũi khả năng đọc một bờ phòng đọc mũiยังเคิร์นท้าตีมุ้ยยังมือชอบคลาสเบสคลาสนูอัดเมนอัดได้ปลักโดยเตสำหรับไอเลยเนี่ยพายจิตแข่งกลายบนใต้อะไรชอบคลาสเบสคลาสยังเคิร์นทับบีฟลาจะมีทับคีย์เอฟส่งปุ่ม
យើងឃើញថា4លើ4ចាបន្តមកយើងឃើញ P ចឹងត្រូវលេងស្ងាត់ប៉ុន្តែបើមើលដល់ក្រោមចិត្តដល់ក្រោមយើងឃើញ F ចឹងកន្លែងនោះត្រូវលេងខ្លាំងយើងឃើញចុចនៅក្រោមនៅ below note ចាំថានេះមានន័យយ៉ាងម៉េចអត់គួរតែចាំព្រោះនៅក្នុងសៀវភៅលំហាត់របស់យើងមាន staccato ភាសាអ៊ីតាលីមួយទៀតជាពាក្យថ្មីសម្រាប់សម្រាប់តែអ្នកដែលចេះភាសាអង់គ្លេសចាអញ្ចឹងយើងឃើញថា staccato យើងគ្រាន់តែចង់កំណត់មកផ្លែតហ្វូមច្រឡំចុចមួយនេះដែលមានទាំងអស់នេះហើយនឹងចុចមួយនេះនៅចុងក្រោយចុចមួយនេះនៅពីខាងស្ដាំនោះមានន័យថាការ3អត់មានន័យថា staccato ទេចឹងវាមានន័យ2ប៉ុន្តែវានៅកន្លែងខុសគ្នាបើ staccato វាជាប់នឹងក្បាលចឹងបើក្បាលនៅនោះវានៅក្រោមបើក្បាលនៅលើនេះវានៅលើក្បាលនៅហ្នឹងអាមូលហ្នឹងបើមួយនេះមួយ measure ចុងក្រោយវានៅខាងស្ដាំហើយវាមានន័យថាការ3ចឹងវាខុសគ្នាចាចឹងសូមគាត់បិទកាមេរ៉ាមកផ្លែហើយនឹងបិទវីដេអូលេងទំព័រលេខ16មួយនេះពីមុនយើងមាន second ទាំងអស់ឬក៏ third ទាំងអស់ឬក៏អីឥឡូវលាគ្នាច្រើនមែនទេចង់កុំភ្លេចមើលនោះកុំភ្លេចមើលថាត្រូវចាប់បាននៅ A C G F មួយនោះចង់ដឹងដែរមួយសំខាន់ដែរអូខេសូមជើញឥឡូវសូមស្រាក់ទំព័រលេខ16នៅ F position ចាប់បានស្ងាត់ហើយមួយទៀតយើងភ្លេចប្រាប់ allegretto ចាំថានឹងមានន័យយ៉ាងម៉េចអត់លឿនបន្តិចនោះមាននៅក្នុងសៀវភៅតាមពីមុនចាចង់កុំភ្លេចនោះមានន័យយ៉ាងម៉េចហើយ1 2 3 4ចឹងនោះបត់វាឡើងចុះច្រើនចឹងត្រូវតែមើល note ត្រូវតែខំប្រឹងកុំពង្វេងឥឡូវទំព័រលេខ17យើងឃើញខាងឆ្វេងភាគច្រើនមាន chord រហូតដល់កន្លែងនេះតិចតួចមាន note ធម្មតាប៉ុន្តែក្រៅវានឹងមាន chord ចឹងបើសិនជាភ្លេច chord រំលឹកនៅទំព័រលេខ14មានតែពីរហ្នឹងចឹងខាងឆ្វេងវាលេងនៅចឹងក្រៅពី measure ទាំងពីរនេះចាចឹងមាន chord ខាងស្ដាំយើងឃើញមាន phraseច្រើនត្រូវកក់ពីរាប់កក់ពី no កក់ពីលើកប៉ុន្តែយូរម្ដងទៅថាកុំភ្លេចលើកនៅកន្លែងមាន phrase ចប់លើកប៉ុន្តែសំខាន់ដែរឧទាហរណ៍មុនដំបូងយើងមាន quarter note half note ត្រូវតែកាន់ពីរនេះអត់មានន័យថាយើងលេងហើយលើកភ្លាមអត់ទេត្រូវកាន់ពេញពីរវាបានវារាប់បានពីរ half note ហ្នឹងត្រូវការលេខ3លេខ4អញ្ចឹង1 2 3 4លើក1 2 3 4លើកចាកុំលើកលឿនពេកនៅតែត្រូវក្រឡោបថានេះជា half note ខ្ញុំត្រូវការ2អញ្ចឹងអត់មានន័យថាលើកលឿនទេប៉ុន្តែបើលើកតិចខ្ញុំដឹងថាច្រើនអញ្ចឹងបងប្អូនត្រូវបំពេញ key up អីគេយើងឃើញ materato បើសិនជាភ្លេច materato អីគេមើលខាងមុខទៀតនោះនឹងឃើញថាសរសេរហើយសូមអញ្ជើញបើអត់ទាន់ឃើញបើវីដេអូមកផ្លែទៅរកហើយ materato មានន័យយ៉ាងម៉េចធម្មតានិយាយពីលឿនធម្មតា
ខ្ញុំឃើញថា P ឥឡូវខ្ញុំចង់មើលតទៅមុខទៀតដែលមាន A ផ្លាស់ប្ដូរអត់ហើយខ្ញុំឃើញបន្តទី3 F អញ្ចឹងទី1ទី2ស្ងាត់ទី3 F មើលតទៀតទី4 P ម្ដងទៀតអញ្ចឹងខ្ញុំឃើញថាមួយនោះខ្ញុំពិចារណាមួយទៀតថា measure ទី3ខាងឆ្វេងខ្ញុំឃើញមាន tie អញ្ចឹងខ្ញុំត្រូវការរហូតកុំលេងម្ដងទៀត measure ខាងក្រោមនេះក៏មាន tie នៅទីនេះចង់ពិចារណាពីនោះសូមអញ្ជើញក៏ខំប្រឹងលេងទំព័រលេខ17ហើយនេះទំព័រលេខ17 1 2 3 4អ្នកគ្រូផ្លេចការមួយនេះរហូតខ្ញុំលើកដូចជាចឹងតែខ្ញុំផ្លេចថែចឹងនៅពេលអ្នករៀនបានច្រើនហើយអាចលេងប្រសើរជាងអ្នកគ្រូបានហើយចឹងចង់រំលឹកម្ដងទៀតលំហាត់សម្រាប់សៀវភៅមួយនេះគឺទំព័រលេខ16ហើយនិង17សៀវភៅ lesson មិនចាំបាក់រំលឹកមេរៀនចាស់ប៉ុន្តែបើឧទាហរណ៍ថាអូលេខ15ទំព័រលេខ15ខ្ញុំនៅតែលេងពិបាកសូមរំលឹកថែមចារហូតដល់ថាវាស្រួលដែរនោះអាចឡើងដល់ទំព័រលេខ16 17បើនៅតែពិបាកសូមជួយហាត់បន្ថែមចាអរគុណច្រើនសូមជម្រាបលា